ចាសសូមជម្រាបសួរដល់បងប្អូនជាអតិថិជនរបស់លីថោវ៉ាសិនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែចូលចិត្តតាមដានជាមួយនឹងវីដេអូ live ពីខាងផេកលីថោវ៉ាសិនចាសម៉ោង10កន្លះនេះគឺខ្ញុំមានការបង្ហាញជាមួយនឹងម៉ូតកាទាំងអស់គឺចំនួន10ម៉ូតចាសជាងជាដំបូងសូមធ្វើការបង្ហាញជាមួយនឹងសំពត់សំពត់ដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងគឺម្សិលមិញខ្ញុំយកបន្លាយបង្ហាញម្ដងហើយគ្រាន់តែយើងលើកបង្ហាញចាសហើយថ្ងៃហ្នឹងគឺខ្ញុំស្លៀកបង្ហាញនៅលើខ្លួនគឺមានប្រវែងនៅក្រោមក្បាលជង្គង់ជាប្រភេទសិកណាត់យឺដែលមានជាលក្ខណៈភ្លីសេល្អិតបែបនេះចាឲ្យមានចំនួនតែ1ពណ៌ទេចាឲ្យសម្រាប់ទំហំវិញគឺយើងមានតែមួយទំហំដូចគ្នាគឺទំហំ free size ចាអញ្ចឹងសម្រាប់បងប្អូនមិនរីដែលគាត់ឆ្លាញ់ជាមួយនឹងសម្ពត់បែបនេះខ្ញុំក៏ប៉ុន្តែស្លៀកបង្ហាញណាតែពេលដែលយើងស្លៀកឡើងនៅលើខ្លួនហើយយើងយកខ្សែមកចងនៅត្រង់ចំហៀងខាងឆ្វេងក៏បានខាងស្ដាំក៏បានដែរចាឬក៏បងប្អូនក៏ចង់អត់ប្រើជាមួយនឹងខ្សែជាមួយនឹងសម្ពត់ហ្នឹងបងប្អូនអាចដាក់ជាក្បាត់ប្រើនៅចំលើចង្កេះសម្ពត់ហ្នឹងក៏បានដែរឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដសម្ពត់ជូនចាសសម្ពត់នេះគឺមានតម្លៃ8ដុល្លារបញ្ចុះតម្លៃទៅលើ VIP កាត 20% នៅសល់6ដុល្លារ4កាក់ចាសហើយជាមួយនឹងម៉ូតអាវចាសម៉ូតអាវដែលនេះខ្ញុំកំពុងតពាក់ប្រហាងចាសគឺជាអាវយឺតដែលលក្ខណៈសម្ភារស្វាយើងបត់ឲ្យសម្ភារស្វារបៀបនេះខ្ញុំពាក់បង្ហាញជូនអញ្ចឹងហើយឯនេះគឺជាម៉ូតដៃវែងចាប៉ុន្តែនេះដៃដៃវាបើសិនជាអត់មូវាវែងរបៀបនេះចាវាវែងរៀងខ្លាំងដែរប៉ុន្តែនេះខ្ញុំមូវាពួកវាវែងតែមានអារម្មណ៍ថាអត់សូវចេះពាក់វែងទេចាអញ្ចឹងខ្ញុំបត់វា2តង់ចាហើយសម្រាប់ម៉ូតឯហ្នឹងគឺយើងមានចាប់ពីទំហំ S រហូតដល់ទំហំ L ចាអញ្ចឹងបងប្អូនឯងក៏ឆ្លាញ់ជាមួយនឹងម៉ូត A ដែលនេះខ្ញុំកំពុងតែពាក់បង្ហាញហ្នឹងអាចធ្វើការកំងបានចាជាប្រភេទម៉ូត A សម្រាប់ស្មាដៃវែងដែលមានសិកណាត់យឺតតម្លៃ10ដុល្លារ75សេនវាចុះតម្លៃទៅលើ VIP កាតហើយនៅសល់8ដុល្លារ6កាតចាហើយមកបន្តមកទៀតគឺជាប្រភេទរ៉ូបចារ៉ូបប៉ាក់ពណ៌សាច់ចាដែលយើងស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅក្រោមក្បាលជង្គង់នេះខ្ញុំដូចគ្នាចាផ្នែកធំចង្កេះចូលក្រោមហ្នឹងគឺជាលក្ខណៈជីបភ្លីរបៀបនេះខ្ញុំបង្ហាញជូនអញ្ចឹងហើយជាមួយនឹងខ្សែនេះគឺយើងអាចចងថ្លាងទម្លាក់ដៃបានចាហើយមួយទៀតបងបងតែគាត់ចង់ប្រើវាយើងចងដៃលើកឡើងមកលើមកសម្រាប់បងប្អូនដែលគាត់ពេលណាដែលចង់ប្រើជាលក្ខណៈកដីខ្លីពីក្នុងយើងអាចតម្លាក់ដៃនឹងចុះក្រោមបានណាចាហើយឥឡូវនេះខ្ញុំសូមធ្វើការដាក់បង្ហាញនៅលើខ្លួនគឺវាមានប្រវែងនៅក្រោមក្បាលជង្គង់នេះខ្ញុំអញ្ចឹងសម្រាប់បងប្អូនដែលគាត់ស្រឡាញ់នឹងអាចធ្វើការថតលេខកូដម៉ូនីដើម្បីកំងបាននេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនឥឡូវនេះចាចាចាសម្រាប់ម៉ូរ៉ូបនេះគឺមានតម្លៃ11ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់8ដុល្លារ8កាខ្ញុំយកអាយនៅលើបងសាយអឺ1ចាសបងនេះខ្ញុំនឹងធ្វើការបង្ហាញលេខកូដជូនបងហាន់នីណាបងហាន់នីអាចខំមកកំងភ្លាមៗបានចាចាំតែសិននេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដអាយដែលនេះខ្ញុំពាក់បង្ហាញជូនច
ចាអឺឥឡូវនេះខ្ញុំបង្ហាញជាមួយនឹងលេខកូដ A នៅលើនេះខ្ញុំជូនអញ្ចឹងបងហានីថតលេខកូដហ្នឹងហើយបងអាចតែមមកកំងជាមួយនឹងលេខនេះក៏បានដែរអឺនេះគឺជាវិធីដែលយើងទទួលបានជាមួយនឹងការកំងលឿនណាបងដើម្បីកំងបានលឿនហ្នឹងបងអាចតែមមកភ្លាមភ្លាមបានចា៎អញ្ចឹងឯងនៅលើនេះខ្ញុំកំពុងប្រកាសបង្ហាញគឺទាំងអស់យើងមានចំនួន3ទំហំមានទំហំ A ទំហំ M ហើយនិងទំហំ L ចា៎បងប្អូនឯងគាត់ឆ្លាញ់នឹងអាចធ្វើការកំងភ្លាមភ្លាមបានចា៎ឥឡូវបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងប្រភេទរោមរោមដែលនេះខ្ញុំកំពុងតែលើបង្ហាញនេះគឺយើងមានកាក់ពីខ្នងហើយយើងពាក់ជាប្រភេទអៀមចា៎ម៉ូដែលនេះខ្ញុំលើកបង្ហាញស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅក្រោមចង្កង់បន្តិចហើយផ្នែកខាងក្រោមគឺជាលក្ខណៈភីភីបែបនេះចា៎ជើងសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូដនេះអាចធ្វើការថតលេខកូដកំងបានយើងដោះចេញបានយើងចង់យកអាយទៅប្រើមួយអីផ្សេងក៏បានដែរព្រោះវាអាចជាប់គ្នាយើងដោះចេញបានចា៎ឥឡូវនេះខ្ញុំសូមបង្ហាញជាមួយនឹងលេខកូដជូនសម្រាប់រ៉ូបអៀមហ្នឹងគឺមានចាប់ពីទំហំ S ឡើងទៅរហូតដល់ទំហំធំទៀតតម្លៃ14ដុល្លារបញ្ចុះឲ្យនៅសល់11ដុល្លារ2កាក់ចា៎ហើយជម្រាបជូនទៅកាន់សម្រាប់ប្រម៉ូសិនចាទៅលើ VIP card ចាសម្រាប់ VIP card ហ្នឹងការ VIP ហ្នឹងខ្ញុំចង់ជម្រាបជូនឲ្យបានច្បាស់ចាខ្លាចបងបងគាត់ស្ដាប់ហើយគាត់ច្រឡំអីចឹងណាការសមាជិកហ្នឹងនៅថ្ងៃធម្មតាគឺយើងបញ្ចុះតម្លៃ 20% ចាប៉ុន្តែថ្ងៃប្រម៉ូសិនដូចជាមានបនទានអីចឹងលើថាវ៉ាសិនតែងតែធ្វើប្រម៉ូសិនទៅលើកាតហ្នឹងបញ្ចុះបាន 30% ហើយសម្រាប់មួយទៀតនៅថ្ងៃខួបកំណើតរបស់បងបងនឹងទទួលបានការបញ្ចុះតម្លៃ 30% ដូចគ្នាមុន birthday 2ថ្ងៃក្រោយ birthday 2ថ្ងៃហើយនឹងចំថ្ងៃ birthday 1ថ្ងៃអញ្ចឹងមានន័យថាទាំងអស់គឺរយៈពេល5ថ្ងៃមុន2ថ្ងៃក្រោយ2ថ្ងៃចាចាំបងបងអាចមកទិញតម្លៃនៅក្នុងហាងលេខថោវ៉ាសិនណាមួយនឹងទទួលបានការបញ្ចុះតម្លៃ 30% នៅចំថ្ងៃខួបកំណើតហ្នឹងចាគឺមុន birthday 2ថ្ងៃក្រោយ birthday 2ថ្ងៃចាចា៎ឥឡូវសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទរ៉ូបរ៉ូបដែលនេះខ្ញុំលើកបង្ហាញនេះគឺមានចំនួនតែមួយពណ៌ទេជាប្រភេទរ៉ូបកមូដែលស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅក្រោមក្បាលជង្គង់បន្តិចចា៎ហើយផ្ទៃរ៉ូបហ្នឹងគឺផ្ទៃមេឃចា៎ជាមួយនឹងពណ៌ដូចបងបងឃើញអញ្ចឹងហើយចាប់ជាមួយនឹងភ្លីពីរទាំងសងខាងមានខ្សែហ៊ូដៃនៅខាងក្រោយចា៎ចាសម្រាប់ម៉ូរ៉ូបនេះគឺយើងមានចំនួនតែមួយពណ៌ហើយនឹងមានតែមួយទំហំអូច្រឡំមានមួយទំហំគឺយើងមានទំហំប៉ុន្តែយើងមានតែមួយពណ៌ទេចាតម្លៃ30ដុល្លារបើចុះតម្លៃឲ្យនៅសល់24ដុល្លារគាត់ចាចាហើយជាមួយនឹងម៉ូតបន្តមកទៀតគឺជាម៉ូតអាវអាវដែលនេះខ្ញុំកំពុងតែលើកបង្ហាញហ្នឹងជាប្រភេទអាវដែលចូលមកថ្មីចាជាលក្ខណៈអាវដែលមានកាក់
យើងប្រើកាពីក្នុងពួកអាននេះគេឌីហ្សាញមកគេប្រើជាប្រភេទម៉ូតស្បាយហើយលាយជាមួយផ្កាផុសនៅពីលើនឹងតាមម្ដងហើយកាក់ហ្នឹងយើងដោះចេញបានទៀតវាអត់ជាប់គ្នាទេបើសិនជាបងអត់ចង់ពេលណាដែលបងអត់ចង់ប្រើជាមួយនឹងកាក់ដៃទូចហ្នឹងបងអាចប្រើជាកាក់ចងពងពីក្នុងអាវស្បៃហ្នឹងវិញក៏បានដែរចាយើងប្រើជាប្រភេទអាវកាក់ចងពងមកក៏បានអាហ្នឹងព្រោះអាវហ្នឹងគេលេងម៉ូតមកដើម្បីឲ្យយើងលេងស្ទាយកាក់នៅខាងក្នុងវិញចាជាអាវម៉ូតថ្មីដែលទើបតែចូលមកអាចពាក់ជាមួយនឹងសំពត់ឬក៏ខោផ្សេងៗបានចាតម្លៃអាយនេះគឺមានតម្លៃ11ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់8ដុល្លារ8កាក់ចាចាឥឡូវបន្តមកទៀតគឺចូលដល់ការបង្ហាញជាមួយនឹងប្រភេទអាវរបៀបអាវវែងចាតែប្រភេទសក្កណាត់វិញស្ដើងល្មមចានេះក៏យើងអាចប្រើជាប្រភេទខោខ្លីឬក៏ជាប្រភេទកាក់អៀមដៃទូចវែងវែងពីខ្នងអីហ្នឹងប្របាយលើចង្គង់អីហ្នឹងស្លៀកពីខ្នងនេះបានយើងមានពណ៌សជាមួយនឹងពណ៌ខ្មៅចាមានពណ៌សជាមួយនឹងពណ៌ខ្មៅចាហើយសម្រាប់ម៉ូតហ្នឹងគឺយើងមានតែមួយទំហំទេគឺ free size ចាមានពណ៌អីខ្លះតម្លៃ7ដុល្លារបញ្ចុះឲ្យនៅសល់5ដុល្លារ6កាក់ចាបងអាវមិញគឺមានតែមួយពណ៌ហើយបងមានតែពណ៌សVIP card នោះបងគ្រប់មួយឆ្នាំហើយត្រូវទិញឲ្យអស់50ទៅបានចាំតិចសិនឥឡូវនឹងមើលអត់ធាត់ឃើញមើលផ្នែកនេះខ្ញុំតតែផ្នែកមើលខមមិនហ៊ានចាប់តិចណាព្រោះនេះខ្ញុំមើលអត់ច្បាស់ហេផ្នែកមញោបចា VIP card បើបងគ្រប់មួយឆ្នាំហើយត្រូវទិញឲ្យអស់50ទៅបាន VIP card ទៀតមែនអូនបងមានការ VIP ហ្នឹងនៅបងឥឡូវហ្នឹងមានហើយត្រូវអត់ប៉ុន្តែបងចង់និយាយថាបងចង់និយាយថាការហ្នឹងបើសិនជាផុតមួយឆ្នាំបងចាំបាច់ត្រូវទិញ50ដុល្លារទៀតបានទទួលបានការហ្នឹងឬក៏យ៉ាងមិនបាច់បងចង់សួរមានន័យថាអញ្ចឹងមែនបើសិនជាអញ្ចឹងមែនបងនិយាយថាយ៉េសមកនេះខ្ញុំនឹងបកស្រាយយ៉ាងក្បោះក្បាយអត់ឲ្យមានមន្ទិលសង្ស័យទៀតទេចាំបងទីជួយខមមិនតិចមកណាដើម្បីនេះខ្ញុំធ្វើការជម្រាបជូនទៅវិញចាសូមធ្វើការបង្ហាញជាមួយនឹងម៉ូតអាវមួយម៉ូតនេះសិនចាជាប្រភេទអាវវែងកោដុបជាមួយនឹងដៃដុបពណ៌សហើយសាច់ក្រណាត់វាជាប្រភេទសាច់ក្រណាត់បែបស្រូបកញ្ចក់ចឹងប៉ុន្តែសាច់ក្រណាត់វារៀងទន់ជាងស្រូបកញ្ចក់តិចយើងចាំបាច់ត្រូវប្រើជាមួយនឹងប្រភេទបើសិនជាអត់ចង់ស្លៀកខោកបយអីទេអត់ចង់ស្លៀកខោខ្លីពីក្នុងទេបងត្រូវប្រើជាមួយនឹងប្រភេទកាក់របៀបដៃទូយឺតៗពីក្នុងរ៉ូបនេះបែនណារបៀបកាក់រ៉ូបវែងៗប្រវែងនេះឲ្យបងពាក់ឡើងនៅលើខ្លួនហើយបងប្រើជាមួយនឹងក្រវ៉ាត់នៅថងចង្កេះក៏បានដែរជាមួយនឹងរ៉ូបវែងនេះព្រោះសក្កណៈវាគឺរៀងស្ដើងបែបដូចនេះខ្ញុំលើកបង្ហាញហ្នឹងណាបងចាបងនេះខ្ញុំនឹងធ្វើការជម្រាបជូនណាបន្ទាប់ពីបង្ហាញជាមួយនឹងលេខកូដនេះហើយចាតាក់តងទៅនឹង VIP card ចាគឺសម្រាប់ VIP card យើងគឺយើងប្រើបានមួយឆ្នាំចាប៉ុន្តែបើសិនជាក្នុងអំឡុងពេលមួយឆ្នាំលក្ខណៈថាបងផុតកំណត់មួយឆ្នាំហី
គឺបងអត់ចាំបាច់ទិញគ្រប់50ទៀតទេសម្រាប់ភ្ញៀវ member card របស់យើងហ្នឹងទោះជាផុតកំណត់ក្តារហើយបើសិនសម្រាប់បងធ្លាប់មាន card ហ្នឹងហើយបងគ្រាន់តែទិញនៅទំនិញណាមួយដែលបងនិយាយទៅនិយាយរួមនិយាយយ៉ាងខ្លីបងមកសបភីងនៅក្នុងហាង Little Fashion វិញខាងយើងខ្ញុំនឹងផ្ដល់ជូនឲ្យបងសុខភាពជាមួយនឹងការនឹងម្ដងទៀតណាគឺយើងអត់ចាំបាច់តម្រូវឲ្យអតិថិជន VIP របស់យើងត្រូវចំណាយទឹកប្រាក់50ដុល្លារម្ដងទៀតទេនៅពេលដែលផុតមួយឆ្នាំហ្នឹងអញ្ចឹងបងបាច់ចាំបារម្ភមេចាបងអាចនិយាយទៅរួមទៅឲ្យតែផុតគឺបងមកទិញនៅក្នុងហាងមកយើងបន្តជូនទៀតចាសូមលេខកូដសំពត់បងស្លៀកចាសូមសួរការបរិហារជាមួយនឹងលេខកូដសំពត់ជូនហើយបរិហារជាមួយនឹងសាច់ក្រណាត់ចាហើយខ្សែវិញខ្ញុំទុកនៅលើនេះចាអញ្ចឹងនេះខ្ញុំជម្រាបបងទីក៏ដូចជាបងបងដែលកំពុងតែតាមដានជាមួយនឹងវីដេអូឡាយតាក់ទងជាមួយនឹងសុពលភាពកាតហ្នឹងនេះខ្ញុំសង្ឃឹមថាបងបងនឹងបានជម្រាបទាំងអស់គ្នាចាតម្លៃ8ដុល្លារបញ្ចុះឲ្យនៅ16ដុល្លារ4កាក់ចាឥឡូវសូមធ្វើការបរិហារជាមួយនឹងម៉ូដបន្តមកទៀតគឺជាប្រភេទរ៉ូបចារ៉ូបដែលនេះខ្ញុំលើកបរិហារនេះគឺយើងមានចាប់ពីទំហំ S ឡើងទៅបរិហារជាពេលថ្ងៃនេះខ្ញុំអាចស្លៀកបរិហារជាមួយនឹងរ៉ូបនេះណាមិនថារត់ស្លៀកអីប៉ុន្តែដល់ពេលស្លៀកម៉ូដនេះហើយឯងខ្ជិលដោះចេញវិញជាពេលថ្ងៃបរិហារនេះខ្ញុំស្លៀកជាមួយនឹងម៉ូដនេះជាងបងប្អូនដែលចង់ដឹងថាម៉ូដនេះនៅពេលដែលស្លៀកឡើងនៅលើខ្លួនចេញរាងបែបណាណាអាចតាមដានជាមួយនឹងនាងខ្ញុំពេលថ្ងៃណាជាប្រភេទរ៉ូបបែបរាងកតុយថៃចាឲ្យយើងស្លៀកចូលរួមនៅក្នុងកម្មវិធីក៏បានដែរម៉ូដនេះវែងប្រវែងធំកជើងចាចាឲ្យដៃគឺមភាយបែបនេះឥឡូវនេះខ្ញុំសូមធ្វើការបរិហារជាមួយនឹងលេខកូដជូនតម្លៃត្រឹមតែ16ដុល្លារបញ្ចុះតម្លៃឲ្យនៅ12ដុល្លារ8កាក់ចាអរគុណច្រើនដូចគ្នាសេបងស្រីមុំចាអរគុណចាបងទិញតាមអនឡាញបានអត់អូនបានដូចគ្នាបងនិយាយតែឲ្យតទិញនៅក្នុងហាង Little Fashion គឺនឹងយើងខាងយើងខ្ញុំនឹងបន្តជូនបងនេះចាពួកយើងអត់គិតទៅមកទិញក្នុងហាងទេទិញតាមអនឡាញក៏ជាអាវ៉ាត់បាលីថោហ្វាសិនដែរអញ្ចឹងគឺយើងនឹងបន្តជូនបងដូចគ្នាចាចាឥឡូវសូមធ្វើការបរិហារបន្តទៀតជាមួយនឹងប្រភេទរ៉ូបប៉ាក់ហើយដែលមានខ្សែក្រវ៉ាត់ដូចនេះខ្ញុំបរិហារជូនអញ្ចឹងខ្សែក្រវ៉ាត់នេះនៅពេលដែលបងស្លៀករ៉ូបនេះហើយយកក្រវ៉ាត់នឹងមកហិតនៅចំផ្នែកចង្កេះហ្នឹងមកគឺចេញរាងកាន់តែស្អាតប្រវែងគឺអាចលើឆ្អឹងក្បាលជង្គង់បន្តិចជាប្រភេទម៉ូរ៉ូបប៉ាក់ដែលមានចំនួនតែមួយពណ៌ពណ៌ដូចនេះខ្ញុំបរិហារជូនអញ្ចឹងចាហើយសម្រាប់ម៉ូរ៉ូបប៉ាក់នេះចាគឺយើងមានចាប់ពីទំហំអេសឡើងទៅចាបងបងនៃគាត់ស្លាញ់នឹងអាចធ្វើការកំងបានណាតម្លៃ26ដុល្លារ75សេនមកចាប់តម្លៃទៅលើ VIP កានឲ្យនៅសម21ដុល្លារ4កាក់អាយនឹងមែនរូបនឹងមានផ្ទៃពោះពាក់បានអត់សម្រាប់បងកុនធាបងសួរថាអាយនឹងមែនបងចង់សួរពីមុតអាយនឹងលើខ្លួននេះខ្ញុំនឹងថាហ៎បងសបើសម្រាប់មុតអាយនឹងលើខ្លួននេះខ្ញុំគឺមានតម្លៃចានេះគឺជាតម្លៃអាយនឹងលើខ្លួននេះខ្ញុំគឺតម្លៃ10ដុល្លារ75សេនបើចាប់តម្លៃឲ្យនៅ18ដុល្លារ6កាក់
មានម៉ូតអាវធ្វើការអត់អូនចាបងមានគឺមានម៉ូតអាវធ្វើការជាច្រើនចាខាងក្រុមការងារយើងខ្ញុំនៅពេលដែលនេះខ្ញុំបញ្ចប់ជាមួយនឹងវីដេអូ online នេះហើយពួកគាត់នឹងធ្វើការផ្ញើជា link ទៅកាន់បងវិញណាបងអាច check មើលនៅក្នុង link នឹងបានគឺមានម៉ូតកៅអៅការងារជាច្រើនម៉ូតដែលមាននៅក្នុងហាង Little Fashion ហើយសម្រាប់បងដែលគាត់ comment សួរថាសម្រាប់រ៉ូបនេះមានផ្ទៃពោះពាក់បានអត់មានផ្ទៃពោះនៅពេលដែលពាក់ទៅគឺប៉ានេះខោចឡើងលើអញ្ចឹងវាឡើងទៅជារ៉ូបឯណាបងព្រោះប្រវែងនេះវាលើក្បាលជង្គង់ហីចាអញ្ចឹងប្រហែលជាពាក់អត់បានទេព្រោះវាបងពាក់ទៅអាកន្លែងនេះថាវាត្រូវហូលមកចង់ទាំងហើមយើងដើម្បីកុំឲ្យវាតឹងពោះហ៎អញ្ចឹងពេលពោះធំហ្នឹងវាប៉ោងទៅវាបែរហាសកណាត់ហ្នឹងទៅរ៉ូបជីរ៉ូបខាងក្រោមហ្នឹងគឺខ្លីអញ្ចឹងបងអាចមើលមកផ្សេងវិញចាវិញយើងមានមកផ្សេងសម្រាប់បងបងគាត់មានទៅងួនពាក់បានប៉ុន្តែមិនមែនចំជារោពោះធំទេព្រោះឥឡូវហ្នឹងគេអត់សូវពេញនិយមជាមួយនឹងរោទៅងួនឯព្រោះរោទៅងួននៅពេលដែលយើងទិញហើយយើងពាក់ពេលទៅងួនហើយពេលយើងសម្រាលហើយយើងពាក់លេងការទេយើងអាចយករោទៅងួនហ្នឹងមកពាក់បានឥឡូវហ្នឹងគេច្រើនតែទិញរោណាដែលយើងពាក់បានសម្រាប់ពោះធំហើយនៅពេលដែលយើងសម្រាលហើយយើងនៅតែពាក់បានទៀតព្រោះរោខ្លះវាមានម៉ូតឥឡូវនេះវាមានផាយអ្នកតង្គន់នេះគាត់ពាក់បានដែរចាចាឥឡូវហ្នឹងការ live បង្ហាញជាមួយនឹងម៉ូតក្អែទាំងអស់គឺចំនួន10ម៉ូតនៅពេលនេះគឺមកដល់ទីបញ្ចប់ហើយចាសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូតណាមួយអាចធ្វើការរួមរន់កំងបានណាចាចាហាងអូនមានសាយហាងអូនមានសាយធំធំទេបងបងសូពីអែឬសូពីហាងបងខមមិនម្ដងទៀតណាបងលីបងសួរថាហាងអូនមានខ្សែធំធំអត់នេះខ្ញុំអត់អាចឆ្លើយថាមិនទេបងចង់សួរថានៅក្នុងហាងហ្នឹងមានលោកកៅអីខ្សែធំធំឬក៏យ៉ាងម៉េចអញ្ចឹងឥឡូវនេះខ្ញុំកាត់ន័យយល់ហ្មងនៅក្នុងហាងគឺយើងមានប្រភេទខ្សែធំធំដល់ពី 3XL គឺជាប្រភេទរ៉ូបម៉ាករបស់ collection London គឺសម្រាប់បបោះដែលគាត់ពាក់ជាមួយនឹង 2XL 3XL អីចឹងឬរមូតខ្លះមានរហូតដល់ 4XL ទៀតនឹងគឺសម្រាប់បបោះដែលគាត់មានមាសធំធំចាចាបងណាចាគឺមានណាដូចនេះខ្ញុំកំពុងតែជម្រាបជូនចាគឺជាម៉ាករបស់ collection London បងអាចអញ្ជើញមកក្នុងហាងផ្ទាល់ដើម្បីធ្វើការលោសាក់ក៏បានដែរលោអត់ត្រូវក៏អត់បញ្ហាដែរព្រោះក្អែខ្លះយើងលោដើម្បីឲ្យយើងដឹងថាម៉ូតណាវាសមមួយខ្លួនយើងចឹងណាឃើញខ្លួនឯងនៅក្រៅឡើងតូចអត់សម47គីឡូទេសម43អុយអត់ទេ47គីឡូទោះតែចកែហេហើយនិយាយតអត់ដឹងទេតែនេះខ្ញុំដឹងត្រឹមតែថ្លឹងគីឡូទៅ47តែដល់ពេលអ្នកធាត់ជាងនេះខ្ញុំថ្លឹងមក47ដូចគ្នាប្រហែលជាធំឆ្អឹងមើលតែនេះចាឥឡូវនេះខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្្នេះសិនចាអូទីតាំងហាងគឺនៅផ្ទះលេខ 192A ផ្លូវលេខ 63នៅប្រឆាំងទល់មុខសង់អេលីសេចាគឺជាសាខាទី1សាខាដែលនេះខ្ញុំកំពុងតែឆោឡាយផ្ទាល់នឹងតែម្ដងចាលីថាវ៉ាសិនទាំងអស់យើងមាន2សាខាសាខាដែលនេះខ្ញុំកំពុងនិយាយហ្នឹងសាខានៅលើផ្លូវតសក់ផ្អែមផ្ទះលេខ 192A ផ្លូវលេខ 63ចំណែកលីថាវ៉ាសិនសាខាទី2គឺនៅខាងស្ដាំដៃស្ពានអាកាសស្ទឹងមានជ័យបតីយកអត់តឡើងស្ពាននេះនៅខាងស្ដាំដៃស្ពាននោះមានប៉ាណូមួយរៀងធំចំណុចហាងលីថាវ៉ាសិនយើងគឺមានដាក់ logo ជាអក្សរខ្មែរលីថាចាគឺសម្រាប់បងប្អូនដែលគាត់នៅជានីខាងស្ទឹងមានជ័យចាដែលគាត់ចិត្តផ្ទះគាត់ហ្នឹងគាត់អាចចូលមើលនៅនឹងបានសំពតសម្រាប់ធ្វើការសំមើអឺ
បងខ្ញុំសុំមើលហាងបងឡាយម្សិលមិញពេលថ្ងៃត្រូវធ្វើម៉េចសុំមើលហាងបងឡាយពេលថ្ងៃបងចង់និយាយថាសុំមើលម៉ូតកាអែដែលនេះខ្ញុំឡាយម្សិលមិញពេលថ្ងៃត្រូវឯបងបើសិនជាចឹងជួយខមមិនថាអូខេមួយម៉ាត់ណាបងខមមិនថាសុំមើលហាងឡាយកាអែពេលថ្ងៃនេះខ្ញុំអត់ដឹងឆ្លើយថាម៉េចទេខ្លាចបងខមមិនខអីចឹងទៅខ្ញុំអត់ដឹងថាម៉េចទេសំពត់ធ្វើការចាបងសពតធ្វើការក៏មានដែរយើងមានតាំងពីសពតយើងមានតាំងពីកាអែប្រភេទកាអែក្រូសេសម្រាប់ធ្វើការក៏យើងមានដែរចាអញ្ចឹងបើសម្រាប់បងបងប្រហែលជាគាត់ខមមិនសួរថាចង់មើលជាមួយនឹងម៉ូតកាអែដែលនេះខ្ញុំឡាយពេលថ្ងៃកាលពីម្សិលមិញនេះខ្ញុំទុកឲ្យខាងក្រុមការងារផ្នែកអនឡាញគាត់នឹងធ្វើការ reply ទៅបងវិញចាប្រហែលជាអាចនឹងអាចសិនជាវីដេអូឬក៏មិននេះខ្ញុំអត់ដឹងទេណាតែទុកខមមិនរបស់បងឲ្យខាងក្រុមការងារផ្នែកអនឡាញអ្នកចាត់ការវិញចាចាឥឡូវនេះសូមអរគុណដល់បងបងដែលតែងតែតាមដានជាមួយនឹងវីដេអូ live ពីខាងផេកលេថោវ៉ាសិនចាកុំភ្លេចតាមដានជាមួយនឹងខ្ញុំបន្តនៅពេលថ្ងៃឬថាមានអ្វីថ្មីថ្មីចូលមកឥឡូវនេះគេធ្វើដាក់បន្លៃដាក់អីតើអត់ដឹងថាហើយពេលថ្ងៃឬមួយក៏ត្រូវដល់ពេលយប់ពេលអញ្ចឹងតាមដានពេលថ្ងៃទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា